ៃនេះយើងបន្តទៅក្នុងប្រវត្តិរបស់ព្រះអង្គក្នុងសម័យកាលនៃព្រះសម្ពុទ្ធមុនដែលព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកនឹងខាងរាប់ថយក្រោយពីកាប់ផតកាប់នេះទៅប្រមាណជា92កាប់មុនមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងក្នុងលោកពីព្រះអង្គហ្នឹងគឺពនាមទេសៈ1ពនាមបោសៈ1ណាព្រះអង្គពនាមទេសៈ1ព្រះអង្គពនាមបោសៈ1ព្រះអង្គណាព្រមានពភៈព្រះអង្គត្រង់ពនាមថាទេសៈព្រះអង្គមានសាវៈសន្និបាតហ្នឹង3លើកណាសម័យកាលនៃព្រះសម្ពុទ្ធបរមគ្រូនៃយើងតែមួយលើកទេពុតមុន3លើកណាលើកទី1ហ្នឹង100,000អង្គណា100,000អង្គហើយលើកទី2ហ្នឹង900,000អង្គច្រើនជាងមុន90ដងលើកទី3 800,000អង្គសាវកសន្និបាតណាដែលថាប្រមាណប៉ុណ្ណឹងអង្គហ្នឹងមកបួសហើយមកជុំគ្នាដែលមិនមានការណាត់ទុកជាមុនណាទីទៀតទៅយើងធ្វើមេបោជាណាលើហ្នឹងខែខែបោះហើយណាណាបោះហើយផុតតែពីបោះទៅហ្នឹងមេទៀតណាមេណានៅខែមេឆ្នាំនេះមកមានmemory ចៃណាចៃដឹងថាអស់បណ្ណាបណ្ណាទេគាត់ណា memory មួយហ្នឹង2ដុល្លារហើយណាមកក្នុងសម័យកាលនៃព្រះសម្ពុទ្ធទេសៈព្រះអង្គមានសាវកសន្និបាត3លើកណាក្នុងការនោះព្រះបរមពុទ្ធសាសនាយើងព្រះអង្គជាព្រះរាជាជាស័កមានទ្រព្យសម្បត្តិច្រើនមានយសធំព្រះអង្គមានពនាមថាសុជាតតណាព្រះរាជាជាព្រះពុទ្ធសាសនាយើងនឹងពនាមសុជាតតក៏បានសាងប្រភ្នោះជាឥសីដល់នៅភាពជាអ្នកមានរិទ្ធច្រើនព្រះបរមពុទ្ធសាសនាយើងហ្នឹងបានបួសលះបង់នរិសម្បត្តិហ្នឹងទៅបួសជាឥសីហ្នឹងទៅណាក្រោយមកក៏លើកតំណែងថាព្រះអង្គត្រាស់ដឹងឡើងក្នុងលោកចឹងទៅក៏បានកាន់យកនៅផ្កាមន្តីរវៈរបស់ពីតាវតឹងមកនៅផ្កាឈូកក្ហមហើយនឹងផ្កាបរិជ្ជាបរិឆតកៈព្រឹកប្រឆតកៈដែលជាទឹបនឹងយកទៅបូជាព្រះសាស្តាដែលព្រះអង្គគង់នៅកណ្ដាលនៃបរិស័ទទាំង4ពួកក៏បានធ្វើពិដានផ្កាឈើទុកក្នុងអាកាសទៅជាផ្កានៅក្នុងនៅលើអាកាសនឹងឯង
បានថ្វាយព្រះតាមានពភៈពនាមតេសៈព្រះតថាគតអង្គនោះក៏ទ្រង់ព្យាករនៅព្រះពោធិសត្វថានៅក្នុងកัปទី92បន្ទាប់ពីនេះទៅនឹងបានត្រាស់ជាពុទ្ធនឹងហើយក្នុងសម័យកាលនៃព្រះសម្ពុទ្ធពនាមសជាតិពនាមទេសៈនឹងនគររបស់ព្រះអង្គក្នុងកាលនោះឈ្មោះថាខេមកៈណាក្សត្រពនាមថាជាអ្នកសន្តៈជាអ្នកសន្តៈជាប្របីតាហ្នឹងហើយប្រមេតាហ្នឹងពនាមថាបតុមាអក្សាវៈពនាមព្រហ្មទេវៈ1ឧទយៈ1ឧបថាពនាមសមគ្គណាអក្សាវិការពនាមផស្សា1ពនាមសុតតតា1ដើមដែលព្រះអង្គត្រាស់ដឹងពនាមព្រះសម្ពុទ្ធពនាមទេសៈនឹងព្រះអង្គត្រាស់ដឹងនៅក្រោមដើមណាក្រោមដើមធ្នង់អសនៈព្រឹកក្រោមដើមធ្នង់ណាហើយព្រះសរីរៈរបស់ព្រះអង្គកម្ពស់60ហត្ថណា60ហត្ថណាបច្ចុប្បន្ន100,000ឆ្នាំបច្ចុប្បន្ននឹងព្រះសម្ពុទ្ធទេសៈក្រោយពីព្រះសម្ពុទ្ធទេសៈប្រតិពានទៅព្រះសាសនាកន្លងទៅព្រះសម្ពុទ្ធពនាមបោះស័ងក៏ត្រាស់ដឹងឡើងក្នុងលោកព្រះអង្គមានសាវកសន្និបាតទាំង3លើកដែរលើកទី1 60សែនអង្គលើកទី2 50សែនអង្គលើកទី3 40សែនអង្គក្នុងសម័យកាលនៃព្រះសម្ពុទ្ធបោស័កព្រះបរមពុរិស័ទនៃយើងបានកើតជាក្សត្រពនាមថាវិជិតៈណាព្រះអង្គលះនៅរាជសម្បត្តិដ៏ធំហើយបួសក្នុងសំណាក់នៃព្រះសាស្តារៀននៅបត្រៃវេដកត្រង់សំដែងនៅធម្មកថាដល់មហាជនត្រង់បំពេញនៅសីលបារមីនឹងហើយព្រះសម្ពុទ្ធអស័កនឹងក៏ទ្រង់ព្យាករព្រះពោធិសត្វថានឹងបានត្រាស់ជាពុទ្ធក្នុងអនាគតកាលក្នុងសម័យកាលនៃព្រះសម្ពុទ្ធអស័កនគររបស់ព្រះអង្គឈ្មោះថាកាសិកៈព្រះរាជាពនាមថាជ័យសេនជាបិតាពមេតាឈ្មោះសរិមាអក្សាវៈពនាមសរខិតៈ1ពនាមធម្មសេនៈ1ឧទ្ធពុទ្ធបថាពនាមសភិយៈអក្សាវិការពនាមថាចាឡា1ពនាមថាឧបចាឡា1ហើយព្រះអង្គត្រាស់ដឹងនៅក្រោមដើមកន្ទួតព្រៃអាលមកៈអាមេលកៈអាមេលកៈដើមកទួតព្រៃហ្នឹងហើយព្រះអង្គមានកម្ពស់58ហត្ថមានបច្ចុប្បន្ន90,000ឆ្នាំណាច្រើនច្រើនណាភិក្ខុច្រើនពុទ្ធមុនមុន80,000 90,000 100,000ច្រើន
បានបន្ទាប់អំពី92កាប់មករាប់ថយក្រោយមក91កាប់មានព្រះសម្ពុទ្ធពនាមវិបស្សីវិបស្សីព្រះអង្គក៏ត្រាស់ដឹងឡើងក្នុងលោកដែរកាប់បន្ទាប់មកសាវកសន្និបាតមាន3លើកដែរលើកទី1 68 សែនអង្គលើកទី2 1 សែនអង្គលើកទី3 8 ម៉ឺនអង្គព្រះបរមពោធិសត្វនៃយើងក្នុងសម័យកាលនោះព្រះអង្គបានកើតជាស្ដេចនាគឈ្មោះអតុលៈស្ដេចនាគឯងឈ្មោះអតុលៈមានឫទ្ធិច្រើនមានអានុភាពច្រើនបានស្ដេចនាគនឹងបានថ្វាយនៅតាំងមាសតាំងធំធ្វើអំពីមាសរំលេចដោយកែវ7ប្រការថ្វាយដល់ព្រះមានព្រះភាបានព្រះសម្ពុទ្ធវិបស្សីក៏ទ្រង់ព្យាករថាសត្វនេះនឹងបានត្រាស់ជាពុទ្ធក្នុងប្រមាណជា91កាប់ទៀតណាក្នុងនគររបស់ព្រះបរមសាស្តាអង្គនោះឈ្មោះថាពន្ធុមតីព្រះរាជាពនាមថាពន្ធមៈជាបិតាព្រះរាជមេតាពនាមថាពន្ធុមតីពន្ធមៈពន្ធុមតីអក្យសាវកពនាមខន្ធៈ1ពនាមទេសៈ1ពុទ្ធុបថៈពនាមអសោកៈយកសាវិកាបនាមចន្ទាមួយបនាមចន្ទមិត្តាមួយដើមព្រះអង្គត្រាស់ដឹងនឹងដើមជានាងបាទលិព្រឹកស្រីរបស់ព្រះអង្គមានកម្ពស់80ហត្ថណាហើយរស្មីផ្សាយចេញអំពីប្រវរកាយរបស់ព្រះអង្គ7យោជន៍រាល់ថ្ងៃ7យោជន៍ហើយព្រះអង្គបញ្ជន80000ឆ្នាំ80000ខាងក្រោយមកកន្លងទៅច្រើនកាប់កន្លងទៅប្រមាណជា60កាប់នៅកាប់ទី31រាប់ថយក្រោយពីផតកាប់នេះព្រះពុទ្ធព្រះអង្គត្រាស់ដឹងឡើងក្នុងលោក2ព្រះអង្គគឺពនាមសិខៃ1ពនាមវេសភូ1បានត្រាស់ដឹងឡើងក្នុងលោកសាវកសន្និបាតរបស់ព្រះសម្ពុទ្ធសិខៃក៏មាន3ដែរ3លើកដែរលើកទី1មានភិក្ខុ100000អង្គលើកទី2 80000អង្គលើកទី3 70000អង្គក្នុងការនោះព្រះបរមពោធិសត្វនៃយើងគឺជាបរិជាការជាក្សត្រពនាមអមរន្តមៈបានថ្វាយមហាទៀនមួយអន្លើដោយជ័យវរៈជ័យវរដល់ភិក្ខុសង្ឃមានប្រពុតជាប្រធានបានថ្វាយនៅដំរីកែវដែលតាក់តែងដែលកែវ7ប្រការនេះថ្វាយជាទីសក្ការៈហើយបានថ្វាយនៅកាបយៈភ័ណ្ឌដែលឲ្យគេធ្វើប្រមាណជាប៉ុនដំរីថ្វាយចំពោះព្រះសម្ពុទ្ធពនាមសិខៃ
ព្រះមានព្រះភិយពនាមសិក្ខីក៏បានព្យាករនៅព្រះពោធិសត្វថានឹងបានត្រាស់ជាពុទ្ធក្នុងកัปទី31ណាបន្តពីកัปនេះទៅនគររបស់ព្រះសម្ពុទ្ធក្នុងសម័យកាលនោះពនាមថាឈ្មោះថាអរុណវតីអរុណវតីណាសត្វពនាមថាអរុណណាអរុណអរុណពេលជាប្របៃតាចំណែកខាងប្រមេតតាពនាមបភិវតីអក្យសាវៈពនាមថាអភិភូ1ពនាមថាសំភវៈ1ហើយពុទ្ធុបដ្ឋពនាមថាខេមង្គរៈណែអក្យសាវិកាពនាមថាមេខលា1ពនាមបតុមា1ព្រះអង្គត្រាស់ដឹងនៅក្រោមដើមស្វាយសស្វាយសមានតែយាមដើមស្វាយសណែស្វាយសណែគេហៅថាបណ្ឌរិកៈព្រឹកដើមស្វាយសហើយមានតែស្វាយព្រៃស្វាយស្រុកកែវចិនកែវរមៀតអីច្រើនញាតិញោមស្វាយណែអេសរីរៈរបស់ព្រះអង្គមានកម្ពស់70ហត្ថណែ70ហត្ថ35ម៉ែត្ររស្មីចេញអំពីពពរកាយរបស់ព្រះអង្គ3យោជណែ3យោជប្រើញាតិញោមច្រើន48ណែចឹងណា48គីឡូណែឆ្ងាយញាតិញោមហើយបច្ចុប្បន្នរបស់ព្រះអង្គ70000ឆ្នាំបច្ចុប្បន្ននៅបានយូរ70000ឆ្នាំស្មៃព្រះសម្ពុទ្ធដែលបច្ចុប្បន្នច្រើនច្រើននឹងសំដែងធម៌មិនប្រកាសថាសំដែងរាល់ថ្ងៃទេជាងកាល7ឆ្នាំទេម្ដងអរគុណគេនៅ70000ឆ្នាំនោះញោមហើយដល់ប្រពុតរំគ្រូនៅយើងថ្ងៃណាក៏ទេណាចុះបច្ចុប្បន្នតិចនោះយងតែធေါ် 84,000 ទៅទេញឹកបន្តិចចឹងអានបានដេកម៉ៃកាប្រសੰពុតណាពេលតែនេះ7ឆ្នាំទេម្ដងហើយ70000ឆ្នាំបច្ចុប្បន្ន70000ឆ្នាំមែនទេ7ឆ្នាំបានទេម្ដងមែន70000ឆ្នាំទេម្ដងហើយណាអាណា70ឆ្នាំបាន7បាន10ដងហើយ70ឆ្នាំគេមកផ្លែតគេហ្នឹងឲ្យយើងមកផ្លែតដែរហើយគេនោះត្រង់បាន1000ឆ្នាំត្រង់បាន10000ឆ្នាំយូរហ្នឹងហើយត្រង់70 7000070000ណាណាដល់ព្រះសម្ពុទ្ធព្រះអង្គមានប្រជជន70000ឆ្នាំ
បែរខាងក្រោយមកព្រះមានព្រះភិក្ខុព្រះអង្គពនាមថាវេសភូពនាមវេសភូនឹងក៏ត្រាស់ដឹងឡើងដែរក្រោយពីព្រះពុទ្ធសិក្ខីព្រះអង្គមានសាវកសន្និបាត3លើកលើកទី1 80,000 កោដ្ឋានៈយើង 80,000 កោដ្ឋមិនមែន1លាន2លានណាញោមកោដ្ឋនោះសុខខ្មែរវាដាក់អស់ទេមើលទៅ 80,000 កោដ្ឋហើយលើកទី2 70,000 កោដ្ឋហើយលើកទី3ហ្នឹង 60,000 កោដ្ឋច្រើនមែនតើអាមេរិកនោះគេទៅអស់លីណោះប្រេតពៀនអស់លីងបានក្នុងកាលនោះព្រះពោធិសត្វនៃយើងបានកើតជាព្រះរាជាពនាមសុទស្សនៈមានពនាមសុទស្សនៈព្រះអង្គបានថ្វាយនៅមហាទៀនថ្វាយនៅមហាទៀនមួយលើដីជីវរដល់ព្រះភិក្ខុសង្ឃមានប្រពុតជាប្រធានរាប់ពាន់កោតណាដឹងកណាត់យកទៅណាញោមកណាត់នោះច្រើនច្រើនយើងនេះរាប់ប្រគេនយវលោកតា100អង្គនឹងអូលុយនឹងយកទៅណាណាអស់ច្រើនញាតញោមហើយសម័យកាលហ្នឹងព្រះបរមពោធិសត្វនៃយើងលះបង់រីសម្បត្តិទៅបួសទៅបួសក្នុងសំណាក់នៃព្រះសម្ពុទ្ធវេសភូណាព្រះអង្គបរិបូរដោយគុណច្រើនដោយការកោតក្រែងនិងបៃតេក្នុងពុទ្ធរតនៈព្រះសាស្តាពនាមវេសភូក៏ទ្រង់ព្យាករថានៅក្នុងកាប់ទី31បន្តពីកាប់នេះទៅនឹងបានត្រាស់ជាពុទ្ធនគររបស់ពមានពភិអង្គនោះពនាមឈ្មោះថាអណោមៈព្រះជាពនាមសុបតិតៈបៃតាពមេតាឈ្មោះយុសវតីណាយុសវតីអក្សាវៈពនាមសោណៈមួយពនាមឧត្តរៈមួយឧទ្ធពថៈពនាមឧបសន្តៈអក្សាវិការពនាមរាមាណាជាងអន្ទ្រាមីឌីរាមាហើយនឹងពនាមអមនាអសមនាសមនាហើយដើមព្រះអង្គត្រាស់ដឹងគឺដើមសាលព្រឹកសាលព្រឹកដើមរាំងភ្នំណាដើមសាលព្រឹកសរីរៈរបស់ព្រះអង្គកម្ពស់60ហត្ថបច្ចុប្បន្ន60,000ឆ្នាំនឹងព្រះសម្ពុទ្ធវេសភូបានខាងក្រោយមកនេះខាងក្រោយមកមានវិភាកត្រាស់ដឹងឡើងក្នុងលោកក្នុងផតកាប់នឹង5ព្រះអង្គនេះគេពនាមកកសន្ធោមួយព្រះអង្គពនាមកោណាកមនៈមួយអង្គពនាមកាសបៈមួយអង្គនឹងព្រះបរមមកគ្រូនៃយើងក្នុង
សម័យកាលនៃព្រះសម្ពុទ្ធកុកសន្ធៈហ្នឹងមានសាវកសន្និបាតតែម្ដងទេដោយព្រះសម្ពុទ្ធនៃយើងដែរមានសាវកសន្និបាតម្ដងហើយម្ដងហ្នឹងមានភិក្ខុ 40,000 អង្គណែក្នុងកាលនោះព្រះពុទ្ធិស័ទនៃយើងជាព្រះរាជាពន្យាមខេមៈបានថ្វាយមហាទានច្រើនធឹកសន្ធាប់មានជីវរផងថែមភេសជ្ជៈមានថ្នាំបន្តភ្នែកអីនឹងច្រើនដល់ព្រះភិក្ខុសង្ឃមានប្រពុតជាប្រធានអានឹងហើយបានស្ដាប់ពធទេសនារបស់ព្រះអង្គណាពុរិស័ទខេមៈហ្នឹងបានស្ដាប់ពធទេសនារបស់ព្រះអង្គទៅក៏បួសណាក៏បួសណាព្រះពុទ្ធពន្យាមកកសន្ធៈហ្នឹងក៏ត្រង់ព្យាករថានឹងបានត្រាស់ជាពុទ្ធក្នុងសម័យកាលនៃព្រះសម្ពុទ្ធកុកសន្ធិនគរឈ្មោះថាខេមៈហ្នឹងហើយនគរហើយព្រះកុកសន្ធិនឹងជាកូនរបស់ព្រាហ្មណ៍ជាកូនរបស់ព្រាហ្មណ៍ឈ្មោះអគិតតៈព្រាហ្មណ៍បើក្នុងសម័យកាលនោះគេយកព្រាហ្មណ៍ជាធំព្រាហ្មណ៍នឹងធំជាងស្ដេចទៅទៀតណាតាមអំណាចហ្នឹងណាក្នុងកំណើតជាព្រាហ្មណ៍ព្រាហ្មណ៍អគិតតៈហើយព្រាហ្មណ៍ម្នៃឈ្មោះថាវិសាខាជាប្រមេតាអគិសាវៈពនាមវិធុរៈ1ពន្យាមសញ្ជីវៈ1ឧបថៈរបស់ព្រះអង្គពន្យាមពុទ្ធិជ្ជៈពុទ្ធិជ្ជៈអក្សាវិការពន្យាមសាមា1ពន្យាមចម្បា1ណែហើយដើមព្រះអង្គត្រាស់ដឹងដើមដើមជ្រេះសិរិសប្រឹកសិរិសប្រឹកព្រះអង្គមានកម្ពស់40ហត្ថបច្ចុប្បន្ន 40,000 ឆ្នាំកកសន្ធោណាណឹងហើយខាងក្រោយមកណាខាងក្រោយមកទៀតមកព្រះបរមសាស្តាពន្យាមកោណាកមនៈត្រាស់ដឹងឡើងក្នុងលោកអង្គក៏មានសាវកសន្និបាតហ្នឹងក៏តែម្ដងដែរណាសាវកសន្និបាតហ្នឹងមានភិក្ខុ 30,000 អង្គក្នុងកាលនោះព្រះពុទ្ធិស័ទនៃយើងជាព្រះរាជាពន្យាមថាបពតៈមានអាមាតពួកអាមាតចោមរោមហ្នឹងក៏យាងទៅកាន់សំណាក់របស់ព្រះបរមសាស្តាស្ដាប់ពធជ្រះថ្លាព្រះរាជាបពតៈនឹងជ្រះថ្លាបាននិមន្តភិក្ខុសង្ឃមានប្រពុតថ្វាយទានថ្វាយមហាទានសម្បើមណាណៃព្រះរាជាឲ្យភិក្ខុ 40,000 អង្គ30,000 អង្គហើយព្រះពុទ្ធិស័ទនឹងបានថ្វាយវត្ថុ4មុខគឺសម្ពុទ្ធចេនៈប្រទេស1សម្ពុទ្ធសោត1សម្ពុទ្ធកំពុលនិងស្បែកជើងមាសចំពោះព្រះសាស្តាណាមកគេស្បែកជើងមាសព្រះអង្គពាក់ដែរណោះនេះជាសេចក្តីជ្រះថ្លាណាយាទយើងព្រះអង្គប្រើមិនប្រើគឺជាសេចក្តីជ្រះថ្លារបស់អ្នកមានសទ្ធាដូចគេធ្វើកែវធ្វើអីរតនៈ2ប្រការថ្វាយព្រះអង្គព្រះអង្គមានតែត្រូវការអីប៉ុន្តែព្រះអង្គអនុគ្រោះ
អាដល់គ្រោះដើម្បីឲ្យសត្វនឹងបានបន់ច្រើនហើយដល់តែយើងមិនដឹងទៅបន្ទោសនៅមិននៅទៅយកមាសទៅបូជាដុំថ្មអីចឹងនឹងអ្នកដែលគេមិនមានសទ្ធាណាអានឹងវាតកតោនឹងអវិជ្ជាមិនដឹងហើយញាតិញោមស្ដាប់មើលក្នុងប្រវត្តិផ្សេងផ្សេងគេកសាងនៅរតនៈពីរប្រការថ្វាយចំពោះព្រះសម្ពុទ្ធព្រះអង្គទទួលដោយសេចក្តីអនុគ្រោះអានឹងឲ្យបានព្យាករព្រះពោធិសត្វនៃយើងនឹងថានឹងបានត្រាស់ជាពពុទ្ធនគររបស់ព្រះមហាមុនីឈ្មោះថាសោភណវតីសោភវតីហើយព្រះពុទ្ធណកោណាកមនៈនឹងកើតជាបុត្ររបស់ព្រាហ្មណ៍ដែរឈ្មោះយញ្ញតតៈណយញ្ញតតៈហើយព្រាហ្មណ៍ណីឈ្មោះឧត្តរាជាពមេតតាណកិសាវៈបនាមភេយោសៈមួយបនាមឧត្តរៈមួយពុទ្ធបថាបនាមសោតិជៈបនាមសោតិជៈអក្សាវិការបនាមសមុទ្ទាមួយបនាមឧត្តរាមួយណាហើយព្រះអង្គត្រាស់ដឹងនៅក្រោមឧត្តមពតាមគេឧត្តមពខ្ញុំតាមលវីណាឧត្តមពអានឹងហើយសរីរៈរបស់ព្រះអង្គមានកម្ពស់30ហត្ថបច្ចុប្បន្ន30,000ឆ្នាំបានខាងក្រោយមកនេះព្រះសម្ពុទ្ធបណ្ឌិតកាសសបតាដឹងឡើងក្នុងលោកសាវកសន្តបាតហ្នឹងក៏តែម្ដងដែរមានភិក្ខុប្រមាណជា20,000អង្គក្នុងកាលនោះពុទ្ធិព្រះពុទ្ធិស័ក្តិដែលយើងបានកើតជាមនុស្សម្នាក់ឈ្មោះចូតបាលមនុស្សណាជាញោមតិចទៀតស្ដាប់រឿងពុស្ដានៅក្នុងរឿងនឹងហើយណាបានរៀនចប់ត្រៃវេទនឹងមានគេឈ្មោះល្បីល្បាញលើផែនដីអ្នកណាក៏ទទួលស្គាល់ហើយចូតបាលមនុស្សនឹងមានមិត្តម្នាក់ឈ្មោះខតិកាណាញាតិញោមណាខតិកាខតិកាស្មូនឆ្នាំងដែលថាជួយតបាមេនុបនឹងខតិកានឹងប្របួលទៅបួសអត់ទៅបើប្របួលទៅស្ដាប់ធម៌ព្រមទៅហើយថានេះជួយតបាមេនុបមានណាត្រាស់ដឹងឯងងាយៗអញ្ចឹងទេថាតណ្ដឹងឯងមានបាបកម្មធ្វើឲ្យព្រះអង្គធ្វើទុក្ករកិរិយា6ឆ្នាំតែគាត់នៅថាអញ្ចឹងណាហើយអ្នកខតិកាស្មូនឆ្នាំងនេះទាញមិនទៅចាប់អាភ្នួងសក់អោសទៅបដោយហ្នឹងជាមើលរឿងពុស្ដាដឹងដឹងក្នុងភិក្ខុប្រមាណនេះក៏ដល់ហើយរឿងហ្នឹងហ្នឹងហើយពពោធិសត្វមួនលើដោយស្មូនឆ្នាំហ្នឹងក៏ជិតចូលទៅគាល់ប្រសាស្ដាថប់ស្ដាប់ធម្មកថាហើយហ្នឹងក៏បួសអំពីសេចក្តីជាយាមត្រពោធិសត្វរៀនបរិយត្តិតែរៀនបរិយត្តិនងវត្រៃបីដកនងចេះទាំងអស់ចំណែកខាងខតិកាស្មូនឆ្នាំជ្រះថ្លាទៅនៅក្នុងការបដិបត្តិឈានអពញ្ញាទៅដល់តអ្នកទាំងពីរហ្នឹងស្លាប់ទៅអស់ជីវិតទៅខតិកាហ្នឹងគេទៅព្រមទៅខតិកាព្រមមកដែលព្រះអង្គទៅបួសយកអត្ថបរិខាមកថ្វាយព្រះអង្គមកហ្នឹងហើយខតិកាហ្នឹងឯង
រឿងនឹងក៏ដឹងរឿងបណ្ដឹងសិនតែស្ដីពិសដានឹងមានថ្ងៃក្រោយណាហើយបានព្រះពោធិសត្វនឹងទទួលការព្យាករថានឹងបានត្រាស់ក្នុងកັບនឹងឯងនគរដែលជាទីប្រសូតរបស់ព្រះសម្ពុទ្ធកាសបៈនឹងឈ្មោះថាពរិនិស័យក្នុងសម័យកាលនៃព្រះសម្ពុទ្ធកាសបៈនឹងពពុះសត្វដែលយើងនោះកោតច្រើនដងមែនតើច្រើនដងសម័យពុទ្ធកាសបៈសម័យពុទ្ធកាសបៈនោះច្រើនមែនតើពីចន្លោះពីពពុទ្ធកាសបៈមកបរមគ្រូនៃយើងនោះកោតច្រើនដងមែនតើហើយនគរពរិនិស័យនឹងឈ្មោះតាំងពីសម័យនឹងមកនគរពរិនិស័យហើយមកឥឡូវនឹងពរិនិស័យទៀតហើយណាណាសម័យណាក៏ពរិនិស័យបាត់ព្រមតតសារីក្នុងក្រុងពរិនិស័យបាត់ព្រមតតសារីក្នុងក្រុងពរិនិស័យសម័យកាលនឹងសបោមែនតើណាមែនព្រាមនឹងឈ្មោះព្រមតតជាបបៃតាព្រាមណៃឈ្មោះធនវតីជាពមេតាតែកាសបៈហ្នឹងគេបត់បោះព្រាមដែរហើយដល់ទៅព្រះសម្មាសម្ពុទ្ធអរិយមេត្រីហ្នឹងជាបត់របស់ព្រាមដែរ4ព្រះអង្គបត់ព្រាមទាំងអស់ក្នុងផតកាប់ហ្នឹង5ព្រះអង្គព្រះសម្ពុទ្ធនៃយើងបត់របស់ស្ដេចហើយដល់ពុទ្ធកកសន្ធោបកោណាកមនៈប្រកាសបៈនិងព្រះអរិយមេត្រីបត់ព្រាមទាំងអស់ណាបុត្រព្រាមអក្យសាវៈពនាមទេសៈ1ពនាមភេរទ្វាជៈ1ណាឧបដ្ឋាឈ្មោះសពមិត្តៈ1អក្យសាវិកាពនាមអនុឡានិងពនាមអរុវេលាណាតើព្រះអង្គត្រាស់ដឹងនឹងដើមជ្រៃដើមនិក្រូតដែលនិក្រូតនិក្រូតវ័នហ្នឹងប្រែតែព្រៃជ្រៃញាតិញោមមុខសាលាសត្វជ្រៃណាចឹងនិក្រូតនិក្រូតហ្នឹងតាមជ្រៃព្រះអង្គមានកម្ពស់20ហត្ថហើយបច្ចុប្បន្នព្រះអង្គ20000ឆ្នាំដល់ព្រះសម្ពុទ្ធនៃយើងពលាកម្ពស់ម៉ា210ហត្ថណា210ហត្ថណា210ហត្ថម៉ានម៉ែត្រ6ហើយដល់បច្ចុប្បន្ន100ឆ្នាំហើយប្រកាសសបៈ20000ឆ្នាំវាសមតែ10000ឆ្នាំណោះនឹងមិនបើ100ប៉ុណ្ណឹងក៏ប៉ុណ្ណឹងតែហ្នឹងហើយហ្នឹងបានរៀបរាប់មកពុទ្ធ28ព្រះអង្គរៀបរាប់មកតាំងពីដើមមកញាតិញោមបានស្ដាប់ហើយនិយាយអំពីក្នុងកាប់ដែលព្រះទស្សពលពនាមទីបង្កដែលកើតឡើងនឹងសំបីមានពពុតដល់តែ3ព្រះអង្គកើតរួមជាមួយនឹងព្រះអង្គព្រះពោធិសត្វមិនបានទទួលការព្យាករក្នុងសំណាក់នៃពពុតទាំងនោះទេណាអត់បានទេបានដូច្នោះបានជាពពុទ្ធទាំងនោះមិនបានសំដែងអីទាំងអស់ទេណាកន្លែងខ្លះអត់បានកើតទាន់ពពុទ្ធទេណាឬក៏មិនបានទួការព្យាករអញ្ចឹងបានជាអត់បានលើកយកមកសំដែង
ណាប៉ុន្តែនៅក្នុងអធិកថាសំបីសំដែងពុទ្ធទាំងអស់ចាប់តាំងអំពីកាប់នោះមកក៏មានសំដែងជាពាក្យបាលីជាបគាថាថាព្រះសម្មាសម្ពុទ្ធទាំងនេះគឺព្រះតណ្ហង្ការៈ1ព្រះសមេថង្ការៈ1ព្រះសរណង្ការៈ1ព្រះទីបង្ការៈសម្ពុទ្ធកោដញ្ញឧត្តមជាណរិយជនព្រះមង្គលៈព្រះសុមនៈព្រះរេវតៈព្រះសោភិតៈជាដឧត្តមជាមុនីព្រះអនោមទស្សីព្រះបតុមៈព្រះនិរតៈព្រះបតមតរៈព្រះសមេធៈព្រះសជាតៈព្រះបយៈទស្សីទ្រង់មានយុសធំព្រះអតតទស្សីព្រះធម្មទស្សីព្រះសថតថៈដ៏ជាលោកនិយុព្រះទេសៈព្រះបុស្សៈជាសម្ពុទ្ធព្រះវិបស្សីព្រះសិក្ខីព្រះវេសភូព្រះកកសន្ធៈព្រះកោណាកមនៈនិងព្រះលោកនិយុកាសបៈសុទ្ធតែត្រង់មានរាគៈទៅប្រះហើយមានបហរតីតាំងមាំត្រង់កំចាត់បងងងឹតយ៉ាងធំបានដូចជាព្រះអាទិត្យរះឡើងរងរឿងដោយគំនរភ្លើងត្រង់បរិណពានហើយមួយអន្លើដោយសាវៈដូច្នោះហ្នឹងក្នុងរឿងនោះព្រះពោធិសត្វដែលយើងបានសាងគុណគឺសេចក្តីល្អក្នុងសំណាក់នៃព្រះសម្ពុទ្ធ24ព្រះអង្គមានព្រះពុទ្ធទីបង្កជាដើមរហូតដល់អស់4អសង្ខៃនិង100000កាប់បន្តអំពីព្រមានប្រភាកត្រង់ពនាមថាកាសបៈវាព្រះសម្មាសម្ពុទ្ធអង្គនេះមិនមានព្រះសម្ពុទ្ធដតីជាកព្រះសម្ព្រះពោធិសត្វទៀតទេជាកមក24ព្រះអង្គនឹងបានជាកឲ្យអត់មានពុទ្ធអង្គណាជាកព្រះបរមពោធិសត្វដែលយើងទេព្រះពោធិសត្វបានទទួលការព្យាករក្នុងសំណាក់នៃព្រះមានប្រភេទ24ព្រះអង្គមានព្រះពុទ្ធទីបង្កជាដើមហ្នឹងបានបាលីពោលថាមនុស្សសត្វតាំងលង្កសម្បត្តិហេតុសទ្ធារទស្សនាងបពពជាគុណសម្បត្តិអធិការោចឆន្ទតាអត្ថធម្មសមោធានីអភិនិហារោសមិច្ឆតិតិព្រោះសមោធានធម៌8ប្រការគឺភាពជាមនុស្សភាពជាអ្នកសម្បូរដោយភេទដោយហេតុការបានជួបនៅព្រះសាស្តាការបាននៅបពជាការដល់នៅគុណទាំងឡាយការធ្វើវត្ថុក្រៃលែងយ៉ាងធំការបំពេញចិត្តការពេញចិត្តការប្រាថ្នាតាំងចិត្តដោយពិតរមែងសម្រេចបានរមែងសម្រេចដោយសមោធានធម៌ទាំង8ប្រការនេះព្រះមហាសត្វទ្រង់បានធ្វើសេចក្តីប្រាថ្នាតាំងចិត្តទុកទៀបបាតតមូលរបស់ព្រះសម្មាសម្ពុទ្ធពនាមទីបង្កសមោធានធម៌8ប្រការ
ក៏មកហើយធ្វើឧស្សាហៈថាណាហើយចុះអញនឹងជ្រើសរើសធម៌ដែលធ្វើឲ្យបានជាពពុទ្ធអំពីទីនោះខ្លះអំពីទីនេះខ្លះហើយក៏បានឃើញនៅពុទ្ធការកធម៌មានទានជាដើមក៏បានពោលថាក្នុងការដែលថាគាត់កំពុងជ្រើសរើសក៏បានឃើញទានបារមីជាខាងដើមដូច្នេះអានឹងនឹងប្រវត្តិពីព្រះអង្គកាលនៅជាសមេតបណ្ឌិតហ្នឹងបានពោលអញ្ចឹងព្រះបរមពុរិស័ទបំពេញនៅធម៌ពុទ្ធការកធម៌នោះមកដរាបដល់អត្តភាពជាបវេសន្តរតាំងតពីសម័យពុទ្ធទីបាងកមកសមេតតបោះនឹងតាំងតពីនឹងមកមកទល់គ្នានឹងបវេសន្តរមិនដឹងជាប្រមាណជាតិញាតិញោមច្រើនណាស់សំដែងក្នុងបជា1500ជាតិអីហ្នឹងប៉ុន្តែក្រៅពីនឹងនោះមិនយើងដឹងច្រើនណាស់នឹងហើយបានកាលដែលធម៌ទាំងនោះដល់ហើយក៏បានសម្រេចអានិសង្ឃសម្រាប់ព្រះពោធិសត្វបានធ្វើសេចក្តីប្រាថ្នាតាំងចិត្តទុកបានព្រះអង្គពោលថានរជនដែលសម្បូរដោយអង្គនៃគុណគ្រប់ប្រការដោយបកុលទៀងចំពោះពោធិញ្ញាណអស់សង្សារមានកាលដ៏វែងឆ្ងាយរាប់ដោយរយកោតកាប់មិនកើតក្នុងអវជ័យនរកព្រះអង្គអត់បានកើតទេនៅក្នុងអវជ័យនរកតាំងតែពីព្រះអង្គបានទទួលការព្យាករមកមិនកើតនៅក្នុងលោកន្តរនរកដែលកើតទេនៅក្នុងទុគតិនិងសភាពបែបហ្នឹងហើយក៏មិនកើតជានិច្ឆេមតនហកប្រែតខុបបាសកៈប្រែតកាលាកាលកញ្ញិកាសរៈពួកអសលហើយក៏មិនកើតជាសត្វតូចទេតូចជាងចាបនឹងមិនកើតទេការកើតជាមនុស្សក៏មិនកើតជាមនុស្សខ្វះអំពីកំណើតដែរហ្នឹងតាំងជាកមកហើយណាហ្នឹងដូចជាព្រះបរមពុរិស័ទចឹងបរិបូរដោយគុណហ្នឹងគឺមិនតកើតក្នុងកំណើតអស់នោះទេហ្នឹងហើយការក្នុងកំណើតខ្វះហ្នឹងក៏មិនដែលកើតដែរពីកំណើតមកនោះដឹកលែងតែព្រះអង្គខ្វះបណិតតែតែពីកំណើតព្រះអង្គមានបណិតទាំងអស់ហើយក៏មិនកើតជាមនុស្សថ្លង់ពីកំណើតដែរព្រះអង្គដែរកើតទេហើយក៏មិនកើតជាមនុស្សក៏មិនកើតជាស្រីទេតាំងពីតួការព្យាករមកឈប់កើតជាស្រីហើយហ្នឹងអាត្មាមិនដឹងបានកើតស្រីប្រមាណដងណាមុនធ្លាប់ធ្វើជាម្ដាយគេធ្លាប់បីកូនបើដោះកូនអីដែរហ្នឹងអាហ្នឹងតបអេបតបទាំងអស់ឲ្យផ្លិចហ្នឹងណាផ្លិចកំណើតបដូចជាព្រះអនន្តអីមើលនាងរុចាណូថាជាស្រីណែចឹងបានលវត់លវន់នៅឡើយណែនៅដោយជាតិដៃជើងហ្នឹងទន់ដូចអ្នករងរបាំចឹងយកដៃ
ដៃទុនដៃដៃខ្មាបើថាគេពុតដៃហ្នឹងខ្មាទុនជាងណាណាអានោះវាធ្លាប់ជាប់សញ្ជាតិអ្នករួមជាស្ត្រីអីចឹងណាណាដឹងប្រមាណជាតិកន្លងទៅយើងអត់ដឹងណាហើយព្រះអង្គមិនដែលកើតជាឧបតោភញ្ជនកៈទេភេទ2មនុស្សភេទ2ម្ដងទៅជាប្រុសម្ដងទៅជាស្រីហើយជាមានមនុស្សសម័យសពថ្ងៃអីហ្នឹងមានពូកាលនៅតូចធ្លាប់មើលទូទស្សន៍ទៅឃើញគេសំដែងរឿងចឹងដែរម្ដងទៅជាស្រីម្ដងទៅជាប្រុសហ្នឹងឧបតោភញ្ជនកៈមនុស្សភេទ2ហើយព្រះអង្គមិនដែលកើតជាខ្ទើយទេកតើយហ្នឹងអត់ដែរទេហ្នឹងយ៉ាងបានព្រះអង្គដែរថានរជនដែលជ្រះថ្លាពេញចិត្តទៀងតែនឹងបានត្រាស់ជាពុទ្ធគឺមិនមានចិត្តជាប់ជំពាក់ក្នុងវត្ថុណាមួយឡើយអត់មានចេះជាប់ជំពាក់អីផ្ដេសផ្ដាសទេណាហើយអនន្តរយកម្មទាំង5ហ្នឹងគឺអត់មានជាបុគ្គលដែលមានគោចរស្អាតក្នុងទីទាំងពួងមិនសែបមិឆាទតិណាមិនសែបចំពោះមិឆាទតិទេព្រោះឃើញផលនៅក្នុងការធ្វើកម្មមានហេតុមានផលណាសម្បីព្រះអង្គធ្លាប់កើតនៅក្នុងឋានសួគ៌ទាំងឡាយក៏មិនកើតនៅក្នុងអសញ្ញៃសាទដែរនៅក្នុងព្រំអសញ្ញៃសាទហ្នឹងគឺព្រះអង្គមិនដែលកើតទេក្នុងពួកសត្វក្នុងសធាវាសក៏ព្រះអង្គមិនដែរណាក្នុងសធាវាសហ្នឹងគឺมันបានតែកើតនឹងទេព្រោះសម្រាប់ព្រះរាជាព្រះអង្គជាសពបរោះបង្អោនចិត្តទៅនៅក្នុងនេកម្មចូលចិត្តបួសសឹងនឹងគ្រប់ជាតិណាព្រះពោធិសត្វដែលយើងណាតែចូលចិត្តទៅរឿងបួសហ្នឹងហ្មងណាព្រោះអាចដោះនៅភពតូចភពធំចេញបានប្រព្រឹត្តតែជាប្រយោជន៍ដល់សត្វលោកបំណងបំពេញបារមីគ្រប់ប្រការហ្នឹងក៏ដើម្បីជួយសត្វលោកនឹងឯងព្រះអង្គប្រាច់ទៅយ៉ាងដូច្នេះហ្នឹងហើយព្រះមហាបរោះបានបំពេញនៅបារមីនោះហើយអត្តភាពដែលព្រះអង្គបំពេញទាននៅបារមីច្រើនជាតិញាតិញោមមិនមែនតែក្នុងប្រវេសន្តរទេឥឡូវញាតិញោមចង់ដឹងមករៀបរាប់ខ្លះខ្លះណែនៅក្នុងកំណែនៅក្នុងទានបារមីនឹងព្រះអង្គធ្លាប់កាលជាព្រាហ្មណ៍មួយឈ្មោះអកតៈអកតៈព្រាហ្មណ៍នឹងព្រះអង្គបំពេញនៅទានបារមីហើយក្នុងកាលជាព្រាហ្មណ៍ឈ្មោះសង្ឃៈជាពរាជាពនាមធនញ្ជ័យកាលជាព្រះបាទមហាសុទ្ទាសនៈកាលជាមហាកូវិន្ទៈកាលជាព្រះបាទនមរាជក៏ព្រះអង្គពេញទានឯណាគឺទានបារមីក្នុងកាលនៃពុទ្ធចន្ទៈក្នុងព្រះបរមពោស័តចន្ទៈកមារកាលជាវិស័យហៈសិទ្ធិឬក៏ប្របាទសិវិរិយអីខ្វេះពនេតអីហ្នឹងជាបវេសន្តរអីហ្នឹងណាគឺថាបំពេញនូវទានបារមីតែទានបារមីដែលព្រះអង្គបរិច្ចាគខ្លួនណាដឹងដែរក្នុងកំណើតអីខ្ញុំដឹងថាព្រះអង្គលះបង់ជីវិតថាជាទានបារមីដែលព្រះអង្គបរិច្ចាគខ្លួនហ្នឹងគឺក្នុងកំណើតជាសាសនបណ្ឌិតណាក្នុងសាសនបណ្ឌិតហ្នឹងហើយ
ពុសាទព្រះវេសន្តរបោចាក់បុតនឹងចឹងណាហើយទៀតនៅក្នុងសីលបារមីអីហ្នឹងចាំស្អែកណាមកស្អែករៀបរាប់ពីទានបារមីព្រះអង្គកើតជាអីខ្លះសីលបារមីនេកមៈអីហ្នឹងនឹងបន្តទៅថ្ងៃស្អែកទេប៉ុណ្ណាសូមអនុមោទនាទានចែងចាំបត់បរិសតក្នុងតេរហូតដល់ថ្ងៃបត់ថ្លៃចាក៏ទានចែងចាំស្មងព្រះធម៌សប្បរំទានថ្វាយដល់សង្ឃចាំអត់ទេទានប្រែតរួចពីក្លៀនទានជាទេវធម៌លំអសប្បរំទានមានចិត្តស្មោះសង្គ្រោះជីវិតទានគឺជាទ្រព្យអបងងឹតទៀនកាច់បំបាំងមោហៈក្នុងចិត្តបានត្រាស់ហើយកូនប្រុសស្រីក៏បីចាំទុកគុណម្ដាយឪពុកទៀននេះ38ជាកម្មអប្រិយអត់ភ័យអបាយសូមអនុមោទនា